อันนั้นจะให้ท่านผมบอกเนี่ยเดินเข้าคณะเลยก็ให้ใครเราไม่สร้างเทียดโอเคมวยปีใบពេលធំឡើងខ្ញុំមិនចង់បានភៀងដូចមនកម្មហ្នឹងហើយមិត្តភក្តិខ្ញុំគេនាំវាសើចហើយគេងាកមើលមុខចេញហើយគេថាមិនបាច់សំបីសម័យតែថាអញ្ចឹងប៊ីស្លាប់ប៊ីស្លាប់ស្អីស្គមរហូតញ៉ាំមិនខ្មិចក៏អត់បានញ៉ាំមិនខ្មិចញ៉ាំដៀមបាយរហូតដល់ពេលអញ្ចឹងទៅប៉និតពណ៌6គឺខ្ញុំចាប់ដើមសម្ដែងរឿងនៅក្នុងសាលាបាទនេះគឺសម្ពូនសម្ដែងបាទផ្កាសម្ពូនដូចតែអូចាបាញ់ចៃទៅជ្រោះអូច្បាស់បាទចាំមកបាទ2នេះអត់ទេកុំលើកបាទហើយមួយនេះគឺវាល្អមែនសម្រាប់បងបងឬក៏បងប្អូន generic ដែលគាត់ចូលចិត្តចង់បានតាគីចង់បានគូហា1ហើយស្ងួតណានេះគឺត្រូវការពៀដែរកុំឲ្យគូប្រកាសមើលអូនប្រឹងអូនប្រឹងអើអើអូយណោហើយគេចង់ទៅអូយធ្វើបានធ្វើដែរអូបធំធំដោយ Gatsby Foam លាងមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាំងសហការឧបត្ថម្ភដោយ Bifesta ទឹកជូតគ្រឿងសម្អាងលេខ1មកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta សាប៊ូកសក់ CCY ផលិតពីវត្ថុធាតុដើមធម្មជាតិជួយព្យាបាលសក់ខូចសក់ស្កូវមុនអាយុសក់ជ្រុះជួយបណ្ដុះសក់ធ្វើឲ្យសក់ដុះលឿន